OK ហ្នឹងហើយ Hello ទាំងអស់គ្នា I am Kaizen ហើយថ្ងៃនេះខ្ញុំមកបន្តសារឿងចាប់ជាជា slime បន្តទៀតប៉ុន្តែមុននឹងចូលសារឿងខ្ញុំក៏សូមអ្នកទាំងអស់គ្នាជួយចុច like ក៏ដូចជា subscribe ម្នាក់មួយផងតោះចឹងកុំឲ្យខានពេលយូរយើងចាប់ផ្ដើមទាំងអស់គ្នាហើយយើងឃើញថានៅពេលនេះរៀមរូកំពុងតែធ្វើដំណើរចាកចេញពីភូមិរបស់ខ្លួនទៅកាន់ទីក្រុងតវ៉ាហ្គនដើម្បីនឹងនាំយកពួកមនុស្សទឿមកអភិវឌ្ឍភូមិរបស់គាត់ប៉ុន្តែនៅក្នុងអំឡុងពេលធ្វើដំណើរនោះគាត់ក៏បានឈប់សម្រាកផងដែរនៅពេលនោះគាត់ក៏បានសួរទៅកាន់ Rigger ថាតើនរណាគេជាអ្នកដាក់ឈ្មោះឲ្យបងប្រុសរបស់ឯងដែលស្លាប់នោះហើយ Rigger ក៏បានប្រាប់ទៅកាន់គាត់ថាបរិមម្នាក់នោះគឺមានឈ្មោះថា Gelmit ហើយគាត់ក៏ត្រូវជាកងទ័ពម្នាក់របស់ Demon Lord ស្ដេចបិសាចផងដែរហើយរៀមរូក៏ពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនក្រោយពេលដែលដឹងថានៅក្នុងពិភពលោកមួយនេះក៏មាន Demon Lord ផងដែរហើយនៅពេលនោះគាត់ក៏បានមើលទៅកាន់ Renga ឬហើយក៏សួរទៅកាន់វាថាតើឯងមិនមានចិត្តចង់សងសឹកចំពោះយើងទេអីក៏ព្រោះថាយើងគឺជាអ្នកសម្លាប់ឪពុករបស់ឯងដែល Renga ក៏បានឆ្លើយប្រាប់រីមរូថាវាគឺគ្មានគំនុំសងសឹកអីនោះទេក៏ដោយសារតែរីមរូបើទោះបីជាយកឈ្នះមកលើពួកវាបានក៏ដោយក៏រីមរូនឹងទុកជីវិតឲ្យពួកវាទៀតហើយមិនតែប៉ុណ្ណោះទេគឺថែមទាំងបានដាក់ឈ្មោះឲ្យ Renga ថែមទៀតដូចនេះហើយ Renga គឺគ្មានហេតុផលអ្វីនៅក្នុងការសងសឹកទៅកាន់រីមរូនោះទេទៅទៅវិញគឺមានតែការស្ម័គ្របំរើទៅកាន់រីមរូដោយភាពស្មោះត្រង់ហើយនៅយប់នោះរីមរូក៏បានសួរទៅកាន់ Gobota ថាតើនៅទីក្រុង Twagon នឹងគឺជាទីក្រុងវាម៉េចនៅ Gobota ក៏បានឆ្លើយប្រាប់រីមរូនៅទីក្រុង Twagon គឺជាទីក្រុងមួយដ៏ធំនិងស្រស់ស្អាតមួយដែលនៅទីនោះមិនត្រឹមតែជាផ្ទះរបស់ពពួកមនុស្សទឿតែប៉ុណ្ណោះនោះទេដែលវាក៏ជាផ្ទះសម្រាប់ពពួកមនុស្ស Elf និងពូជសាសន៍ផ្សេងផ្សេងៗជាច្រើនទៀតរីមរូក្រោយពេលដែលបានឮថានៅទីនោះមាន Elf ហើយនៅក្នុងខួរក្បាលរបស់គាត់ក៏ដាក់ចូលតែរូប Elf តែប៉ុណ្ណោះបើទោះបីជាគេនិយាយអ្វីទៀតក៏គាត់ស្ដាប់មិនចូលនោះដែរបន្តមកទៀតគាត់ក៏ព្រួយបារម្ភថាតើពពួកបិសាចដូចជាពួកយើងនេះតើគេឲ្យចូលទៅក្នុងទីក្រុងដែរឬទេដែល Rigger ក៏បានឆ្លើយថាកុំបារម្ភឲ្យលោកម្ចាស់ក៏ព្រោះថានៅទីនោះក៏ជាទីក្រុងចម្រុះពូជសាសន៍ពលក៏បានន័យថាមិនថាពូជសាសន៍ណាក៏ដោយក៏អាចចូលទៅធ្វើជំនួញនៅក្នុងទីក្រុងនោះបានដែរហើយមិនយូរប៉ុន្មានពួកគេក៏បានធ្វើដំណើរទៅដល់ទីក្រុង Dwagon ដោយចំណាយពេលត្រឹមតែ3ថ្ងៃតែប៉ុណ្ណោះប៉ុន្តែបើសិនជាតាមធម្មតាបើយើងធ្វើដំណើរថ្មើរជើងនោះពីភូមិរបស់ Goblin មកទីក្រុង Dwagon នេះក៏ត្រូវចំណាយពេលរហូតដល់2ខែហើយរីមរូអាចធ្វើដំណើរបានលឿនបែបនេះក៏ដោយសារតែមានជំនួយពី Renga និងគ្នាគ្នារបស់វាផងដែរប៉ុន្តែនៅពេលដែលបានមកដល់ទីក្រុង Dwagon ហើយដោយហេតុថារីមរូមិនចង់ឲ្យមានគ្នាច្រើនរញ៉េរញ៉ៃនោះដូចនេះគាត់ក៏បានប្រាប់ឲ្យ Rigger Renga និងគ្នាគ្នារបស់គាត់ទាំងប៉ុន្មានទៀតនៅចាំនៅខាងក្រៅសិនដោយគាត់ក៏យកទៅ Gobota ទៅជាមួយតែប៉ុណ្ណោះហើយពួកគេក៏មានការព្រួយបារម្ភចំពោះរីមរូផងដែរប៉ុន្តែនេះគឺជាបញ្ជាមិនអាចប្រកែកបានហើយការចូលទៅក្នុងទីក្រុងរបស់គេគឺសុទ្ធតែតម្រង់ជួរទៀតប៉ុន្តែនៅក្នុងអំឡុងពេលដែលកំពុងតែតម្រង់ជួរនោះខួរក្បាលរបស់រីមរូគឺគិតតែពី Elf មិនឈប់ទៅតែសោះហើយស្រាប់តែពេលនោះក៏មានអាចោពីរអ្នកមកពីណាមិនដឹងនោះទេដែលមួយគឺសក់លឿងហើយមួយទៀតគឺក្បាលកញ្ឆែបស្នាមកំបិតតានេះមកទៅប្រហែលជាត្រូវគេកាប់ដែលពួកវាមកដល់គឺមកមើងងាយរីមរូជាមួយនឹងកូបូតាយកតែម្ដងដោយឌីរីមរូថាជាអាបេសាយកំពេកំពុកហើយត្រឹមតែជា slime ផងនឹងចង់មកចូលក្នុងទីក្រុងនឹងគេដែរនៅនៅពេលនោះកូបូតាគឺខ្លាចឡើងញ័រតែម្ដងក៏ដោយសារតែវាក៏ធ្លាប់មានបទពិសោធន៍កាលពីមុនគឺបទពិសោធន៍ត្រូវបានគេវាយនឹងឯងនៅទីនេះតែម្ដងនៅនៅពេលនោះរីមរូក៏បាននិយាយទៅកាន់កូបូតាថាអ្នកកូបូតាតើឯងនៅចាំច្បាប់ទាំង3ដែលយើងបានចែងដែរឬទេដោយកូបូតាក៏បានឆ្លើយតបច្បាស់ណាស់ច្បាប់ទី1គឺមិនត្រូវវាប្រហារមនុស្សប៉ុន្តែនៅពេលនេះរីមរូក៏ចង់ឲ្យកូបូតាបិទភ្នែកមួយផ្លែសិនក៏ដោយសារតែគាត់មិនចង់ឲ្យកូបូតាឃើញខ្លួនបំពេញច្បាប់របស់ខ្លួនដែលគាត់នឹងក៏ចង់ទៅបដៅអំពាក់ពីអ្នកនឹងឲ្យស្គាល់ចាស់ទុំម្ដងហើយនៅពេលនោះរីមរូក៏បាននិយាយផងដែរថាបើសិនជាពួកឯងមិនចង់ឈឺខ្លួននោះទេដូចនេះក៏គួរតែឈប់រញ៉េរញ៉ៃនៅពេលនេះឲ្យហើយទៅតនយើងនឹងមានចិត្តល្អនិយាយបែបនេះហើយគឺធ្វើឲ្យអាពាក់ពីអ្នកនឹងគឺឆេះដុំតែម្ដងនៅពេលនោះវាក៏បានប្រមាថរីមរូថាដើម្បីសាច់ស្លែមកំពេកំពុកដូចត្រីខកំប៉ុងដូចជាឯងនេះធ្វើឲ្យយើងបានទៅយើងចង់សម្លាប់ឯងពេលណាក៏បានដែរនៅពេលនោះរីមរូក៏បានតបទៅវិញណោះតើពួកឯងទាំងពីរមើលមកយើងដូចជាស្លែមណាស់មែនអីនៅពេលនោះរីមរូក៏បានប្រែកាឡាទៅជា Temple Wolf ឡើងប៉ុណ្ណានៃមកប៉ុន្តែអាពាក់ពីអ្នកនឹងឃើញហើយវាក៏មិនបានខ្លាចនោះទេវាក៏ថែមទាំងហៅគ្នារបស់វា3នាក់មកថែមទៀតបូកគីឡូតែម្ដងនៅពេលនោះហើយពួកគេក៏ចាប់ផ្ដើមប្រើ skill រៀងៗខ្លួនដែលមានអ្នកខ្លះនឹងគឺជា Mage អ្នកខ្លះគឺជា support ហើយខ្លះនឹងគឺជាដៃ fighter អីចឹងទៅប៉ុន្តែក៏ធ្វើឲ្យរៀមរូអត់បានប្រតែសោះសូម្បីតែចង់កញ្ចក់ដៃនៅពេលដែលពួកវាបានបញ្ចេញសមត្ថភាពហើយនោះនៅពេលនេះរៀមរូក៏បាននិយាយថាវាក៏ដល់វេនយើងម្ដងហើយតែរៀមរូនឹងក៏បានប្រើ skill របស់ឆ្កែចចកដោយស្រែកមួយទំហឹងដែលធ្វើឲ្យអាប៉ែពីរនាក់នឹងនឹងគ្នាគ្នារបស់វាប៉ើងចង់2គីឡូដីហើយមិនត្រឹមតែប៉ុណ្ណោះទេ Recurse ក៏បានរាយការណ៍ប្រាប់គាត់ថាគាត់នឹងគឺថែមទាំងបានធ្វើឲ្យមនុស្សនៅជុំវិញនេះរងការវាយប្រហារពីការស្រែករបស់គាត់ផងដែរដែលមានអ្នកខ្លះគឺសន្លប់ស្ដុកស្ដឹងបាត់ស្មារតីតែម្ដងហើយស្រាប់តែពេលនោះអ្នកយាមទ្វារក៏បាននាំគ្នារត់មកមើលប៉ុន្តែនៅពេលដែលមកដល់នឹងគឺបានឃើញតែ slime ទូចមួយតែប៉ុណ្ណោះប៉ុន្តែបើទោះបីជា slime ក៏ដោយក៏រៀមរូជាមួយនឹង Gobota នឹងក៏ត្រូវគេចាប់ដាក់គុកទាំងពីរក៏ដោយសារតែរៀមរូក៏បានបង្កបញ្ហាហើយនៅពេលនោះរៀមរូក៏បានព្យាយាមនិយាយប្រាប់ទៅកាន់អ្នកយាមគុកនឹងថាថាគាត់នឹងក៏គាត់ចង់ស្រែកបន្លាចទៅកាន់ពួកអ្នកសំព្រេងនោះតែប៉ុណ្ណោះមិនមានបំណង ងចង់បង្កគ្រោះថ្នាក់ទៅដល់អ្នកដទៃនោះទេដែលអ្នកយមគុកម្នាក់នោះក៏បានយល់ផងដែរថាពួកអ្នកសំព្រេងទាំងអស់ហ្នឹងគឺពិតជាខូចណាស់ប៉ុន្តែសប្តាហ៍ពេលនោះក៏កូនចៅរបស់អ្នកយមគុកម្នាក់នោះបានមករៀបដំណឹងថានៅពេលនេះគ្នារបស់គេនឹងកំពុងតែត្រូវរងរបួសហើយក៏ដោយសារតែពួកគេនឹងកំពុងតែធ្វើការជីករ៉ែនៅក្នុងអណ្ដូងរ៉ែហើយក៏ត្រូវបានវាយប្រហារដោយពពួកបិសាចដែលមានអ្នកខ្លះនឹងគឺមានរបួសខ្លាំងមែនទែនប៉ុន្តែនៅពេលនេះពួកគេគឺអស់នៅថ្នាំព្យាបាលហើយហើយនៅពេលនោះរៀមរូក៏បានដើរចេញមកខាងក្រៅគុកហើយគាត់នឹងក៏បានកេះហៅអ្នកយមគុកម្នាក់នោះអ្នកយមគុកម្នាក់នោះឃើញហើយក៏បាននិយាយថាជុំមិនក៏ប្រហើនម៉េះហ៊ានចេញមកខាងក្រៅគុកអញ្ចឹងប៉ុន្តែរៀមរូក៏បាននិយាយទៅកាន់គេថាតើឯងក៏ត្រូវការថ្នាំព្យាបាលមែនឬដែលរៀមរូក៏បានផលិត healing potion ឬក៏ថ្នាំព្យាបាលនឹងមួយធុងពេញតែម្ដងដែលគាត់នឹងគឺបំរុងយកថ្នាំមួយធុងនេះទៅសូកប៉ាន់អ្នកយមគុកម្នាក់នោះនៅពេលនោះអ្នកយមគុកម្នាក់នោះដែលអស់ជំរឿក៏ព្រោះថាអ្នកដែលរងរបួសនោះក៏ប្រៀបបានដូចជាបងប្អូនរបស់គាត់អញ្ចឹងដូច្នេះគាត់ក៏ព្រមយកទឹកថ្នាំមួយធុងនោះទៅប៉ុន្តែមុននឹងដើរចេញទៅនឹងគាត់ក៏បានប្រាប់ឲ្យរៀមរូចូលគុកវិញសិនចាំគាត់មកវិញចាំនិយាយគ្នានៅយប់នោះដែលអត់សុកមិនដឹងធ្វើអីហ្នឹងរៀមរូក៏បានអង្គុយត្បាញរបស់លេងដែលគាត់នឹងគឺត្បាញចេញជារូបប្លែកប្លែកហើយត្បាញចុះត្បាញឡើងនឹងក៏បានចាប់ចងកូបតាដាំក្បាលចុះក្រោមតែម្ដងក៏មកដល់ពេលព្រឹកស្អែកហ្នឹងអ្នកយមគុកម្នាក់នោះក៏បាននាំគ្នាគ្នារបស់គាត់ដែលរងរបួសហ្នឹងមកធ្វើការថ្លែងអំណរគុណទៅកាន់រៀមរូដែលមានអ្នកខ្លះហ្នឹងគឺបាននិយាយថាទឹកថ្នាំរបស់រៀមរូហ្នឹងក៏បានជួយព្យាបាលដៃរបស់គេហើយអាចជួយឲ្យគេបន្តការងាររបស់គេបានចំណែកអាបែបម្នាក់នេះវិញគឺក៏មិននឹងនិយាយស្អីនោះទេហើយបន្តមកអ្នកយមគុកម្នាក់នោះក៏បានដោះលែងរៀមរូហើយព្រមទាំងនាំរៀមរូទៅប៉ាវបាយថែមទៀតតែនេះដូចមិនមែនបាយណាអញ្ចឹងមានតែប៉ាវនំប៉័ងនៅពេលអ្នកយមគុកម្នាក់នោះក៏បានអរគុណទៅកាន់រៀមរូយ៉ាងជ្រាលជ្រៅដែលបានជួយសង្គ្រោះបងប្អូនរបស់គេតែគាត់គឺមិនដឹងថាមានអ្វីតបស្នងទៅកាន់រៀមរូវិញនោះទេរៀមរូក៏បានឮបែបនេះហើយគាត់ក៏និយាយថាអញ្ចឹងជួយណែនាំគាត់ទៅកាន់ជាងដៃម្នាក់ទៅអញ្ចឹងហើយបន្តមកអ្នកយមគុកម្នាក់នោះក៏បាននាំរៀមរូទៅមើលស្នាដៃរបស់ជាងដៃម្នាក់នោះដែលធ្វើឲ្យរៀមរូនឹងក៏ពិតជាមានការស្ងើចសរសើរជាខ្លាំងហើយនៅពេលនោះគាត់ក៏បាននាំរៀមរូទៅជួបបងប្រុសរបស់គាត់ក៏ដោយសារតែបងប្រុសរបស់គាត់នឹងហើយគឺជាជាងដៃនោះដែលគាត់ម្នាក់នោះក៏មានឈ្មោះថា Kaijin ហើយចំណែកបរិះយមគុកនោះគឺមានឈ្មោះថា Kaido ដែលយើងមកទៅកាន់ Kaijin កំពុងតែមមាញឹកបណ្ដោះដៃពីការងារគាត់តតែសោះហើយនៅពេលនោះរៀមរូក៏បានជួបនឹងបរិះទាំង3នាក់ដែលបានមកអរគុណគាត់ផងដែរដែលបរិះទាំង3នោះក៏បានប្រាប់ទៅកាន់ Kaijin ថារៀមរូនេះហើយគឺជាអ្នកជួយព្យាបាលពួកគេហើយ Kaijin ក៏បានឮបែបនេះគាត់ក៏បានធ្វើការអរគុណទៅកាន់រៀមរូថែមទៀតដែលរៀមរូក៏បានសើចហេហេហើយគាត់ក៏និយាយថាមិនអីនោះទេតែនៅពេលនោះ Kaijin ក៏បានដឹងភ្លាមថារៀមរូប្រកាសជាចង់បានអ្វីម្យ៉ាងពីគាត់ហើយដែលយើងក៏ដឹងហើយថារៀមរូនឹងក៏ចង់បានអ្វីប៉ុន្តែក្រោយពេលរៀមរូបានប្រាប់ទៅកាន់ Kaijin ហើយ Kaijin ក៏បាននិយាយថាគាត់ក៏មិនអាចទទួលយកសំណើមួយនេះបាននោះទេព្រោះសារតែនៅពេលនេះគាត់ក៏កំពុងតែបំពេញការងារមួយឲ្យខ្សែរាជវង្សព្រោះថានៅខាងមុខឆាប់ៗនេះគេអាចនឹងធ្វើសង្គ្រាមដូច្នេះហើយគេគឺត្រូវការដាវវេទមន្តដ៏ពិសេសម្យ៉ាងចំនួន20ដាវហើយដាក់រយៈពេលឲ្យគាត់ត្រឹមតែមួយអាទិត្យតែប៉ុណ្ណោះហើយលើពីនេះទៀតគាត់ក៏ថែមទាំងខ្វះនៅសម្ភារៈដើម្បីផលិតដាវនេះទៀតហើយនៅពេលនោះបងប្រុសរបស់គាត់ Kaido បាននិយាយមកកាន់គាត់ថាចុះមិនបានប្រាប់គេទៅថាវាគឺមិនអាចទៅរួចនោះទេនៅក្នុងការផលិតដាវរហូតដល់20ដាវក្នុងមួយអាទិត្យនោះតែ Kaijin ក៏បានតបមកវិញថាគាត់ក៏បានប្រាប់គេហើយដែរប៉ុន្តែអាប៉ែម្នាក់នោះដែលមានឈ្មោះថា Vesta តែគាត់គឺបែរជានិយាយថាកំពូលជាងដៃដ៏ល្បីល្បាញម្នាក់ហើយក៏មិនអាចទទួលយកការងារដ៏សាមញ្ញបែបនេះទៅវិញហើយ Kaijin ក៏បានបន្តថាមើលទៅវានិយាយដូចជារឿងស្រួលណាស់អញ្ចឹងហើយនៅពេលនោះរៀមរូក៏បាននឹកឃើញការពីអតីតកាលផងដែរគឺការពីគាត់នៅធ្វើការនោះមេរបស់គាត់ក៏ប្រើគាត់ដូចជាសកលបែបនេះដែរដែលគាត់នឹងគឺយល់នៅអារម្មណ៍មួយហ្នឹងនៅពេលនោះគាត់ក៏បានសួរទៅកាន់ Kaijin ថាតើរបស់ដែលគាត់ខ្វះនឹងគឺជាអ្វីដែល Kaijin ក៏បានប្រាប់ទៅថាវាគឺជារ៉ែដ៏ពិសេសម្យ៉ាងដែលគេហៅថាគឺជារ៉ែវេទមន្តដែលនេះក៏ជាមូលហេតុដែលមនុស្សទឿទាំង3នាក់នោះត្រូវរងរបួសផងដែរគាត់ដល់សត្វតែព្យាយាមទៅជីកយករ៉ែទាំងអស់នោះប៉ុន្តែនៅពេលនេះរ៉ែនេះគឺអស់ពីរោងបាត់ទៅហើយបន្តមក Kaijin ក៏បានបន្តការងាររបស់គាត់ទៀតគាត់ដល់សត្វតែនៅពេលនេះគាត់គឺទៅតែផលិតបានដាវចំនួនតែមួយដើមតែប៉ុណ្ណោះប៉ុន្តែពេលវេលាក៏នៅសល់ត្រឹមតែ5ថ្ងៃទៀតទេគាត់ក៏មិនអាចឲ្យគេឈ្មោះជាជាងដៃកំពូលរបស់គាត់ត្រូវបានបាត់បង់ផងដែរនៅពេលនោះហើយដែលរៀមរូបាននឹកឃើញអំពីរ៉ែត្បូងវេទមន្តដែលគាត់បានលេបនៅក្នុងលាងភ្នំដែលឃុំវ៉ាត្រានោះដែលវាគឺច្បាស់ណាស់ប្រកាសជារ៉ែវេទមន្តដែល Kaijin កំពុងតែត្រូវការនេះហើយបន្តមករៀមរូក៏ចាប់ផ្ដើមសើច ហើយក៏ខ្ជាក់នៅរ៉ែវេទមន្តមួយនោះចេញមកខាងក្រៅដែលវាក៏ធ្វើឲ្យ Kaijin ឃើញហើយគឺស្រែកចង់បែកពងកតែម្ដងនៅពេលរៀមរូក៏បានប្រាប់ឲ្យគាត់នឹងមើលឲ្យច្បាស់តែមើលដែលនៅពេលដែល Kaijin បានដកវ៉ែនតារបស់គាត់ចេញគាត់ក៏បានឃើញថារ៉ែវេទមន្តមួយនោះគឺភ្លឺចង់ខ្វាក់ភ្នែកតែម្ដងដែលវាក៏ធ្វើឲ្យគាត់មានចិត្តរំជើបរំជួលជាខ្លាំងហើយគាត់ក៏សួរទៅកាន់រៀមរូថាតើរៀមរូប្រកាសទេថានឹងឲ្យវាមកកាន់គាត់នោះតើគាត់អាចសងអ្វីទៅកាន់រៀមរូបានហើយគាត់ក៏នឹងឲ្យប្រាក់យ៉ាងច្រើនទៅកាន់រៀមរូទៀតប៉ុន្តែរៀមរូគឺមិនត្រូវការប្រាក់នោះទេអ្វីដែលគាត់ត្រូវការនោះគឺ សុំត្រឹមជាងដៃពីរបីនាក់ដើម្បីយកទៅអភិវឌ្ឍភូមិរបស់គាត់ហើយព្រមទាំងបង្រៀនជំនាញទៅដល់ពពួក Goblin ផងដែរនៅខៃជឿនក៏បានតបមកវិញថាតែប៉ុណ្្នឹងទេអីវាគឺងាយស្រួលបំផុតប៉ុន្តែនៅពេលនេះបើទោះបីជាគាត់មានរ៉ាយវេទមន្តក៏ដោយក៏គាត់មិនអាចបំពេញការងារមួយនេះទាន់ពេលវេលាផងដែរនិយាយទៅវាគឺមិនអាចទៅរួចតែម្ដងប៉ុន្តែខៃជឿនក៏បានបដិញ្ញាចិត្តហើយថាគាត់នឹងធ្វើអ្វីដែលគាត់អាចធ្វើបានហើយដល់ដឹងថាខៃជឿនគឺមិនអាចធ្វើវាទាន់ពេលវេលានោះនៅមនុស្សរៀមរូក៏បានសុំមើលដែរតែខៃជឿនបានផលិតរួចរាល់មួយដើមនោះដល់យើងក៏ពិតជាបានឃើញថាដើមមួយនេះក៏ពិតជាអស្ចារ្យរបស់គេមែននិយាយទៅគឺទឹកដៃសុទ្ធតែម្ដងហើយរៀមរូក៏ចង់បានខៃជិនទៅអភិវឌ្ឍភូមិរបស់គាត់ផ្ទាល់ផងដែរប៉ុន្តែមើលទៅគឺមិនអាចទៅរួចនោះទេហើយនៅពេលនោះហើយគាត់ក៏បានលេបដើមមួយនោះចូលទៅក្នុងខ្លួនរបស់គាត់ដែលធ្វើឲ្យពួកមនុស្សទាប៉ុន្មាននាក់នោះក៏មានអារម្មណ៍ថាភ័យបន្តិចដែរប៉ុន្តែគាត់ក៏លេបដើមមួយនេះគឺគ្រាន់តែដើម្បីឲ្យ The Great Sage ធ្វើការ analyze ដើមមួយនេះតែប៉ុណ្ណោះរួចរាល់ហើយគាត់ក៏បានប្រាប់ឲ្យ The Great Sage ក៏ពីផាសដើមមួយនេះហើយគាត់ក៏បានខ្ជាក់ដើមមួយនោះចេញមកខាងក្រៅវិញ20ដើមគ្រប់ចំនួនតែម្ដងដែលវាក៏ពិតជាអស្ចារ្យខ្លាំងណាស់ហើយក៏ធ្វើឲ្យខៃជិននិងមនុស្សទាទាំងប៉ុន្មាននៅក្នុងផ្ទះមួយនោះស្រែកចង់បែកផ្ទះបន្ទាប់មកពួកគេក៏បានធ្វើការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅកាន់រីមរូហើយនៅពេលនោះក៏មានមនុស្សទាម្នាក់ហ្នឹងបានមកបបួលរីមរូទៅជប់លៀងឲ្យនៅតែម្ដងហើយគាត់ក៏ថែមទាំងបាននិយាយថានៅទីនោះក៏មានពពួក elf ស្អាតស្អាតណាស់តែធ្វើឲ្យរីមរូលឺហើយគឺខ្វះកខ្លាំងណាស់ហើយខៃជិនក៏បានបន្ថែមពីលើទៀតថារីមរូក៏គួរតែទៅដែរទៅទុកឲ្យគាត់ជាអ្នកភេហើយរីមរូក៏បានតបថាបើសិនជាពួកឯងចង់ឲ្យយើងទៅយើងទៅក៏បានដែរអញ្ចឹងទាំងដែលខ្លួនឯងនេះក៏ចង់ទៅដែរសោះហ្នឹងដែលយើងក៏បាននឹងឃើញថានៅទីនេះក៏ប្រៀបបានដូចជាឋានសួគ៌នៅលើដីអញ្ចឹងសម្រាប់រីមរូគាត់ដោយសារតែជីវិតរបស់គាត់គឺអត់លិត37ឆ្នាំមកហើយហើយនៅពេលនោះក៏មានអូន elf ម្នាក់ហ្នឹងដែលឃើញថារីមរូខ្ជូតពេកហ្នឹងក៏បានរត់មកអោបរីមរូហើយក៏មានម្នាក់ទៀតដណ្ដើមពីម្នាក់នោះរួចហើយក៏មានម្នាក់ទៀតហ្នឹងដណ្ដើមពីម្នាក់នោះមួយទៀតវាទៅគ្រាន់តែមកដើមភ្លាមក៏ចាប់អោបពេញហ្នឹងតែម្ដងដែលធ្វើឲ្យអារម្មណ៍របស់រីមរូនៅពេលនេះគឺហោះស្ទងដែលដណ្ដងពេញអាកាសរកអ្វីប្រៀបផ្ទឹមមិនបាននោះទេ これが បានហើយល្មមល្មមបានណាដាច់ឆ្នែមានបាត់លើហើយហ្នឹងហើយ episode មួយនេះក៏ត្រូវបានចាប់ត្រឹមហ្នឹងហើយចុចចុងក្រោយក៏សូមអ្នកទាំងអស់គ្នាចុច like ក៏ដូច subscribe ម្នាក់មួយផងជូនពរអ្នកទាំងអស់គ្នាសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយ។